ចាជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះណាវីមានស្លស្លក់មួយចាមានចៀនត្រីឆ្លូញបងប្អូនអើយមេជាក់ជាក់ចឹងមិនដឹងជារោមុខម្ហូបអីទេចាអញ្ចឹងណាវីចាទិញបានត្រីឆ្លូញចាធំធំបាន1គីឡូអាតូចបានកន្លះគីឡូបងប្អូនណាហើយមានស្វាយខ្ចីនឹងបងប្អូនមិនសូវល្អហ្មងទេស្វាយធម្មជាតិចាចាអ៊ំមួយក៏ដាំណាបងប្អូនចាអញ្ចឹងទៅយើងមានត្រីឆ្លូញបងប្អូនឃើញទេចានេះតូចតូចចានេះធំបងប្អូនណាចាមួយមុខ1គីឡូមុខ1គីឡូចាអញ្ចឹងណាវីដាក់តែមួយវីដេអូចូលគ្នាតែម្ដងទៅណាបងប្អូនណាចាអញ្ចឹងណាវីដាក់វីអឺដាក់ក្បាលដំបងហ្នឹងគឺណាវីដាក់ត្រីឆ្លូញចៀនបងប្អូនណាណាវីយកមកប្រឡាក់តែស៊ុបខ្នុរទេបងប្អូនចានេះបាច់ដាក់អំបិលអីទេយើងដាក់ស៊ុបខ្នុរយកមកឡែមឡែមដើម្បីយើងជ្រលក់ជាមួយម្ជូរស្វាយបងប្អូនយើងសាប់ស្វាយមកចា the best special តែម្ដងបងប្អូនអើយខ្ជុះស៊ីហ្មងជាតិហ្មងណាចាខ្ទិះពេញមាត់ហ្មងបងប្អូនចាញ៉ាំម្ជូរស្វាយជូរជូរហើយជាមួយនឹងសឡសឡថាជាតិនោះសានជាតិបងប្អូនហើយចាឆ្ងាញ់ខ្លាំងហ្មងប្រចាំហាងចាស់ស្មីន168បងប្អូនចង់កំងក៏ណាវីមានបងប្អូនណាតែនេះណាវីស្លញ៉ាំខ្លួនឯងចាបើភ្ញៀវកំងណាវីប្រាប់តែភ្ញៀវកំងបងប្អូនចានេះហើយណាវីមកចិត្តចាបន្លែមិនអីចឹងទៅយើងសាប់ស្វាយចឹងមកបងប្អូនណាចាហើយនេះយើងចិត្តបន្លែមានផ្សិតមានល្ពៅចាមានត្រឡាចមានអឺរនោងអីចឹងមកបងប្អូនណាមានផ្កាល្ពៅបងប្អូនណាល្អមែនតែនអ៊ំគាត់យកមកលក់ចាស្រស់ស្រស់ថ្មីថ្មីយើងមានត្រាវទៀតបងប្អូនចាគ្រឿងផ្សំបន្លែបងប្អូនដាក់ច្រើនមកកាន់តែជាតិណាវីដាក់ប៉ុណ្ណេះគឺមួយឆ្នាំងបុកបងប្អូនមុខតិចមុខបន្តិចមកចាហើយយើងញីបងប្អូនណាណាវីសន្លក់នេះគឺញីស្លឹកគ្រៃខ្លួនឯងបងប្អូនដាក់គល់គ្រៃដំជាមួយរំដេងចាជាមួយនឹងអឺខ្ជាយនមៀតនឹងមកហើយណាវីទិញម្អមអមស្រែយកមកហាលបងប្អូនអើយហើយនេះសាច់ជ្រូកណាវីទិញយកមកប្រឡាក់ដើម្បីគាត់កំងឆាក្តៅសាច់ជ្រូកបងប្អូនចាចឹងទៅក៏យើងថតជាមួយតែម្ដងបងប្អូនណាចាណាវីស្លនេះគឺណាវីលាយកពឹសត្រីបដោលពៅបន្តិចចាហើយជាមួយសាច់ជ្រូកហើយជាមួយនឹងត្រីអាំងចាបងប្អូនរដងណាវីសន្លក់ឬស្លប្រហើអីគឺណាវីច្រើនតែបុកត្រីស្ងោបងប្អូនណាចាស្ងោត្រីចឹងទៅហើយគ្រឿងផ្សំងាយងាយស្រួលស្រួលបងប្អូនណាស្លស្លក់ហ្នឹងយើងនិយាយទៅបងតាប្រហុកសាច់បន្តិចមកយើងដាំទឹកឲ្យពុះបងប្អូនបងផុកទឹកសាច់បន្តិចមកផុកត្រីសាច់និយាយចង់ច្រឡំចាហើយយើងបង់គល់ក្រៃដែលយើងដំស្លឹកគ្រៃយើងញីរួចយើងចងម្ដុំមកបងប្អូនជាមួយខ្ជាយរំដេងផ្អើបគ្នាចូលទៅចាឈ្ងុយបងប្អូនណាស្លអញ្ចឹងហើយយើងដាក់លាងលាក់បងប្អូនបងបញ្ចប់ស្លស្លក់រួចរាល់ហើយយើងបង់លាងលាក់មកបងប្អូនចាគ្រឿងផ្សំងាយងាយស្រួលស្រួលទេបងប្អូនពិបាកទេហើយនេះយើងមានចំណុះខ្លាញ់ជ្រូកបងប្អូនជ្រូកស្រែចាយើងដាក់បន្តិចទៅគឺឈ្ងុយពេញហាងតែម្ដងបងប្អូនហើយឆ្ងាញ់ខ្លាំងណាស់ចាអញ្ចឹងណាវីមានតែប៉ុណ្ណេះទេជម្រាបលាជួបណាវីនៅវីដេអូក្រោយបងប្អូនចង់កំងត្រីងៀតមានសាច់ក្រកអីកំងតាម chat បងប្អូនឬក៏តាមលេខទូរស័ព្ទមានពីរប្រព័ន្ធបងប្អូនណាចាឬក៏កំងម្ហូបមានឆាក្តៅមានសឡសឡក់មានត្រីចៀនត្រីអីចឹងមកគឺណាវីមានគ្រប់មុខតែម្ដងចាភេសជ្ជៈមានគ្រប់មុខចាបងប្អូនណាមានកាហ្វេពងមាន់ដូងក្រអូបចាអោអីគេហៅម្សៅគេអឺមួយឆាយគឺណាវីមានចាអរគុណ។